អតីតគ្រូភាសាអង់គ្លេសដែលធ្លាប់បង្រៀននៅកម្ពុជាបានវាយប្រហារថាប្រាសាទអង្គរវត្តជារបស់ថៃហើយនារីខ្មែរគឺមិនស្អាតដូចនារីថៃនឹងវៀតណាមបងប្អូនជាទីគោរពរាប់អានវ៉ាវធ្លាប់ស៊ីបាយខ្មែរនិងធ្លាប់រស់នៅខ្មែរនិងយកប្រាក់ខែពីខ្មែរឥឡូវនេះបែរជាមកមើលងាយខ្មែរទៅវិញ ពតជារឿងមួយដ៏គួរឲ្យភ្ញាក់ផ្អើលមែនតើពាក់ព័ន្ធជាមួយនឹងប្រទេសថៃបើយើងនិយាយទៅគឺប្រទេសមួយនេះកើតក្រោយប្រាសាទអង្គរវត្តផងឥឡូវនេះបែរជាមានបុគ្គលមួយចំនួននិងជនបរទេសមួយចំនួនព្យាយាមបង្អាប់បន្ទោសចំពោះពលរដ្ឋកម្ពុជានិងព្យាយាមបង្អាប់ចំពោះប្រទេសកម្ពុជាតែយ៉ាងណាក៏ដោយបុគ្គលរូបនេះត្រូវបានគេដឹងថាគឺធ្លាប់រស់នៅប្រទេសកម្ពុជាធ្លាប់ស៊ីបាយខ្មែររស់នៅស្រុកខ្មែរ នឹងស៊ីប្រាក់ខែពីពលរដ្ឋខ្មែរប៉ុន្តែឥឡូវនេះបែរជាមកវាតម្លៃមើលងាយខ្មែរទៅវិញវាជារឿងមួយដ៏ហួចចិត្តនិងគួរឲ្យអាសូរក្រោយពេលដែលបុគ្គលរំលឹកគុណរូបនេះក្រោយពេលដែលចាញ់ពីកម្ពុជាហើយបែរជាមើលងាយកម្ពុជាទៅវិញរយៈរហូតមកទល់នឹងពេលបច្ចុប្បន្ននេះមានជនបរទេសមួយចំនួននៅពេលដែលនៅស្រុកខ្មែរខំលើកដំកើងខ្មែរប៉ុន្តែ នៅពេលដែលត្រឡប់ទៅវិញបែរជាប្រើភាសាបែបមើលងាយប្រើភាសាបែបលក្ខណៈបងអាប់និងជាលក្ខណៈអន្តរជាតិតែម្ដងដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជឺសូមមេត្តាជួយ Subscribe និងไลค์ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានថ្មីទៀតហើយជនបរទេស និយាយតាមចិត្តរបស់ខ្លួននឹកឃើញក្រោយពេលដែលបានចាក់ចេញទៅរស់នៅប្រទេសម៉ាឡេស៊ីនិងកាលពីអំឡុងឆ្នាំ2022គ្រូភាសាអង់គ្លេសគឺលោកម៉ាស៊ែលដ្រាហាំលោកបានបង្ហោះសារបែបវាយប្រហារមកលើប្រទេសកម្ពុជាជាបន្តបន្ទាប់និងមិនព្រមលើកលែងជាក់ស្ដែងនៅពេលថ្មីៗនេះបុរសរូបនេះដែលជាអតីតភាសាគ្រូភាសាអង់គ្លេសនៅកម្ពុជា បាននិយាយថាប្រាសាទអង្គរវត្តជារបស់ប្រទេសថៃហើយនំបញ្ចុករបស់ខ្មែរជាប្រភេទ Phở របស់វៀតណាមនិងជាដើមជឿជាក់ថាអ្នកលេងបណ្ដាញសង្គមបើជាបានស្គាល់បរិមាណអ្នកដែលមានឈ្មោះថាគឺ Michel Draham ជាជាមិនខានលោកគឺជាគ្រូបង្រៀនភាសាអង់គ្លេសនៅប្រទេសកម្ពុជានិងនៅសាលាឯកជនមួយនៅក្នុងប្រទេសកម្ពុជាច្រើនឆ្នាំប៉ុន្តែក្រោយពេលដែលមានរឿងអាស្រូវ បរិបទបរទេសរូបនេះក៏ត្រូវបានភៀសខ្លួនទៅនៅប្រទេសម៉ាឡេស៊ីនិងនៅពេលដែលមានរឿងអាស្រូវទៅភៀសខ្លួននៅម៉ាឡេស៊ីផ្ទុយមកវិញមកបកស្រាយនិងនិយាយពាក្យមិនសមរម្យប៉ះពាល់យ៉ាងខ្លាំងដល់កម្ពុជាអ្វីដែលគួរឲ្យកត់សម្គាល់ក្រោយពេលដែលបានទៅរស់នៅក្រៅស្រុកកំណើតគឺលោកគ្រូដែលមានឈ្មោះថា មីសែលនេះតែងតែបង្ហោះសារវាយប្រហារមកលើប្រជាជនខ្មែរជាហេតុហូទាំងដែរនៅពេលកន្លងទៅបរិសុទ្ធរូបនេះគឺធ្លាប់បញ្ជាក់ថាខ្លួនឯងស្រឡាញ់ប្រទេសកម្ពុជានិងប្រទេសកម្ពុជាជាក់ស្ដែងនៅពេលថ្មីៗនេះបរិសុទ្ធជនបរទេសរូបនេះបាននិយាយថាប្រាសាទអង្គរវត្តជារបស់ថៃនំបញ្ចុករបស់ខ្មែរជាប្រភេទ្វើរបស់វៀតណាមនិងជាចុងក្រោយថានារីថៃនិងវៀតណាម ស្អាតជាងនារីខ្មែរដាច់ណាត់និងគួរបញ្ជាក់ផងដែរថាកាលពីពេលថ្មីៗនេះគឺគ្រូអង់គ្លេសរូបនេះដែលមានឈ្មោះថា Michel គឺបានយល់ស្របទៅនឹងអ្វីដែល YouTuber Ancla Roger និយាយចំអកអំពីម្ហូបខ្មែរអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍អ្នកដែលរស់នៅស្រុកខ្មែរបរិសុទ្ធរូបនេះគឺធ្លាប់ចូលរួមនៅក្នុងកម្មវិធីទូរទស្សន៍មួយ ដោយបាននិយាយថាស្រឡាញ់ប្រទេសខ្មែរវប្បធម៌ខ្មែរជាពិសេសប្រទេសខ្មែរមានម្ហូបឆ្ងាញ់ឆ្ងាញ់ថែមទៀតផងឥឡូវនៅពេលដែលមានរឿងអាស្រូវត្រូវបានចាក់ចេញពីកម្ពុជាបែរជាមកវាយប្រហារចំពោះប្រជាជនកម្ពុជាវាយប្រហារចំពោះកម្ពុជាទៅវិញវាជារឿងមួយដ៏គួរឲ្យភ្ញាក់ផ្អើលនិងគួរឲ្យអាម៉ាស់ណាស់សម្រាប់ជនបរទេសមួយចំនួនយ៉ាងណាក៏ដោយក៏ស្នើទៅកាន់ក្រសួងវប្បធម៌ នឹងក៏ដូចជាក្រសួងពាក់ព័ន្ធសូមមេត្តាមានវិធានការចំពោះបុគ្គលរូបនេះនេះជាការមើលងាយជាការយុញញងដើម្បីឲ្យប្រជាពលរដ្ឋស្អប់ចិត្តសាសដទៃនិងក៏ជាការយុញញងចំពោះជនបរទេសនេះឲ្យមានការភ័ន្តច្រឡំចំពោះសាធារណមតិដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like